អឺនិយាយមែនតើទៅដូចពូនិយាយចឹងថាកម្ពុជាយើងតែលេងហើយយើងត្រៀមចិត្តឲ្យហើយទៅការពិតវាមិនមែនជារឿងអីថ្មីទេហើយការចាញ់អារូបាហ្នឹងមានអីចម្លែកដល់ថ្នាក់ទៅចាញ់អារូបាហើយវាចប់ហើយថ្ងៃលេងជាមួយវៀតណាមលេងល្អណាស់ពូនិយាយមែនពូសរសើរថ្ងៃលេងមួយវៀតណាមទុកវៀតណាមបាន2-1មិនមែនរឿងចៃដន្យហើយក៏មិនមែនរឿងចេះតែធ្វើបានណាថ្ងៃប៉ះមួយវៀតណាមម៉ែខំតសើលេងប៉ះមួយវៀតណាមល្អពូសរសើរមិនលេងប៉ះមួយវៀតណាមដល់ទៅពេលលេងល្ងាចមិញប៉ះអារូបានេះចប់ហ្មងហើយអារូបានេះមុននឹងឈ្នះយើងនេះប្រហែលថ្ងៃមុន friendly មួយវិសាខាចាញ់វិសាខាដល់តែល្ងាចមិញទៅលេងល្មិចឲ្យអារូបាស៊ី2-0តាំងទី1តាំងទី2នោះកាតក្រហមនេះអាអូសេតាកាគីនោះអានេះតូនោះកាតក្រហមព្រាតពេញនឹងតដៃបានមកគ្រាប់ដែរអានិកថៃឡាសុតចូលអត់ទេក្រោយចប់ការប្រកួតសម្បីតែនិកថៃឡាក៏និយាយដែរទាំងកីឡាករទាំងគ្រូវឹកយើងអ្នកមើលយើងឃើញតម្រង់លេងគឺអាក្រក់ជាទីបំផុតមកការលេងមិញរបស់កម្ពុជាមិនដឹងជាស្អីជាស្អីទេលេងអូការលេងមិញជាមែនទេមិនដែលឃើញការលេងណាអាក្រក់ដូចនេះមិញពូនិយាយត្រង់តាមវិចេះមើលបាល់ជម្រើសជាតិលេងមកទោះបីប៉ះជាមួយម៉ាឡេក៏ដោយប៉ះជាមួយវៀតណាមក៏ដោយប៉ះមួយថៃក៏ដោយតែមិនដល់ថ្នាក់ដូចលេងនេះមិញប៉ះអារូបាទេវាអត់មានសាច់បាល់លេងហ្មងអត់មានសាច់បាល់លេងទោះអសោះហើយបើលេងចាញ់អារូបាហើយសាច់បាល់លេងលេងអញ្ចឹងទៀតនេះសួរឲ្យអ្នកគ្រប់ត្រូលមើលគេមិនរិះគន់មិនអានេះគឺទទួលស្គាល់មកថាសម្បីតែកីឡាករក៏ដឹងខ្លួនឯងដែរសម្បីអានេះថៃលើក៏មិនដឹងថាទាំងកីឡាករទាំងគ្រូវឹកគឺទទួលស្គាល់ថាការលេងហ្នឹងគឺអាក្រក់ជាទីបំផុតហ្មងចឹងមកថាការចាញ់អារូបាចាញ់យ៉ាងអាម៉ាស់ហ្មងហ្នឹងចាញ់ក្នុងដីខ្លួនឯងទៀត2-1ទៀតបងវិជ្ជណាចាញ់វាអត់នឹកស្មានថាលទ្ធផលវាដល់ថ្នាក់ហ្នឹងយើងក្រោយចប់លទ្ធផលក្រោយចប់ការប្រកួតក្រោយទៅវិបត្តិពិសោធន៍យកបទពិសោធន៍ថ្មីអឺយើងដើរក្រោយគេយើងទៅនឹងឆ្លងផុតពីសង្គ្រាមការប្រកួតប្រជែងយើងនៅមានកម្រិតហ្នឹងប៉ុណ្ណឹងហេតុផលយើងគឺមានប៉ុណ្ណឹងអើយអើបានតែឈ្នះចិត្តអ្នកគ្រប់ត្រូលហ្នឹងឲ្យតែចប់ការប្រកួតយើងចាញ់ការប្រកួតតែយើងឈ្នះចិត្តអ្នកគ្រប់ត្រូលអញ្ចឹងមកថាមិនបាច់ប្រឹងលេឈ្នះទេឡាប់តែមិនឈ្នះចិត្តអ្នកគ្រប់ត្រូលហ្នឹងទៅឥឡូវឈ្នះចិត្តអ្នកគ្រប់ត្រូលទៀតហើយអ្នកគ្រប់ត្រូលពេលខ្លះដូចអាថ្ងៃថ្ងៃហ្នឹងអញ្ចឹងដូចលទ្ធផលចាញ់ហ្នឹងក៏ទប់កំហឹងបានដែរអានេះអារម្មណ៍ពិតនិយាយចេញអស់មកថាការលេងតម្រង់លេងមកក្រុមជម្រើសជាតិយើងលេងយ៉ាងម៉េចនិយាយមកយើងទាំងអស់គ្នាសិតតែចង់កែប្រែឲ្យជម្រើសជាតិយើងខ្លាំងឲ្យមានកំណែតម្រង់ឲ្យការលេងរបស់យើងគឺមានអឺគុណភាពមួយដែលយើងទទួលយកបានដល់ពេលពីរមកប្រកួតទៅមកប្រកួតចាញ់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 ពូអាចរាប់បទពិសោធន៍ទេយើងបានប្រហែលហើយហើយពូរាប់ភ្លេចហ่าបទពិសោធន៍នឹងប្រហែលខ្លាយទេអត់ទេពូអត់មាននិយាយច្រើនទេអូអ្នកទាំងអស់គ្នាមើលឃើញខ្លួនឯងដឹងក្លឹងដឹងខ្លួនឯងលេខខ្លាំងជម្រើសជាតិអន់ដូចគេថាមែនបើទៅលេងទៅម៉ាក់ម៉ាក់នឹងទៅងាប់ហើយអាណិតអ្នកគ្រប់ត្រូលទៀតណាខំចំណាយទាំងពេលវេលាទាំងលុយទៅទិញសបុតមើលទៀតដល់ទៅពេលមកលេងចឹងចឹងអីអត់ទេរិះគន់ទៅពូឃើញលេងពូកវីក្បាលមកកូនឯមើលចូលមកដល់ថ្នាក់ហ្នឹងហើយហើយតឲ្យគេពីរគ្រាប់ទៀតណាអាណាប្រាប់ពូថាងពូខ្មែរយើងតឲ្យអារូបាពីរគ្រាប់អើតឲ្យគេពីរគ្រាប់តទៅនោះអានោះវាច្រាស់វិញ2-1តឲ្យគេពីរគ្រាប់កុំថាកុំបាច់ចាំថាចាញ់ទៅទៅទប់ស្មើគេទៅវាគ្រាន់បានអត់ទៀតហើយទៅតឲ្យគេពីរគ្រាប់មិនបើលេងអញ្ចឹងអត់ទេថ្ងៃនេះគឺវល់ទាំងអស់ហ្មងទាំងជើងក្រោមទាំងបំរើទាំងប្រយុទ្ធទាំងអស់វាទាញតាមទាំងអស់ទាញតាមគ្នាទាំងអស់ថ្ងៃហ្នឹងទាំងកូនទាំងអីអត់ទេពូពូនៅតែឆ្ងល់ថាមិនបានលេងមួយវៀតណាមមិនបានយើងលេងល្អមិនមិនបានយើងហ៊ានមិនបានយើងច្បាស់មិនបានយើងទុកចិត្តខ្លួនឯងទុកចិត្តក្រុមដល់ទៅពេលមកលេងអារូបាក្រុមដែលមានកម្រិតមួយក្រោមយើងទៀតលេងអត់កើតវាស្ដាយដល់ពេលអញ្ចឹងសហព័ន្ធត្រូវចាយលុយរៀបចំការប្រកួតម្ដងម្ដងអស់រាប់ម៉ឺនដុល្លារទទួលរៀបចំក្រុមការងារការចំណាយលើទីលានការចំណាយការស្នាក់នៅហូបចុករបស់កីឡាករម្ដងម្ដងច្រើនណាស់ហើយដល់ពេលលេងអញ្ចឹងសហព័ន្ធពូជឿថាសហព័ន្ធគាត់សប្បាយចិត្តដែរអានេះមិនមែនបន្ទោសទៅលើសហព័ន្ធទេគឺអ្នកដែលទទួលខុសត្រូវមុនគេគឺគ្រូវឹកគ្រូកូជីគាត់គឺជាមនុស្សទី1ដែលទទួលខុសត្រូវលើការចាញ់ហ្នឹងគាត់ដឹកនាំវាខុសគ្នាឆ្ងាយពីពូនិយាយអញ្ចឹងតែពេលប៉ះវៀតណាមមិនកុំពូលេងល្អម៉េចហើយដល់ពេលមកប៉ះអាស្អីអារូបាបាំងនេះមិនបានតែទៅលេងអាក្រក់អើយមិនហ៊ានសម័យថាដឹង2000ប្រហែលយើងបានទៅលេង World Cup ឯង2050អីស្រុំស្រុំលឿនពេកផងបើ2050សង្ឃឹមថាពូនៅតាន់ពូនៅរស់តាន់កម្ពុជាយើងជាប់ជាប់ជាប់ជាជាជាបេក្ខភាពទៅលេង World Cup ទៅចុះហើយនិយាយចឹងមកយូរយូរទៅចង់ដូច Man U មើលលេង Man U ចឹងប៉ះក្រុមក្រុមអន់ Man U លេងអន់ប៉ះក្រុមខ្លះ Man U លេងល្អហើយកម្ពុជាយើងទៅចឹងទៅចឹងទៅមើលអើយពូនិយាយមែនអារ៉ូបានេះពូក៏មិនដែលលឺដែរជាប្រទេសកោះមួយស្ថិតនៅក្រោមអាណានិគមគ្រប់គ្រងរបស់ហូឡង់ហើយកម្រិតនៃការលេងក្រោមយើងទៀតដល់ពេលយើងមកលេងចាញ់អារ៉ូបាអញ្ចឹងដូចមិនដឹងថាត្រូវអញ្ជើញប្រទេសណាមកមិត្តភាពទៀតអូយគេចេញមកគឺរីកគិនបាត់ហើយថ្ងៃនេះពូចង់ឲ្យអ្នកទាំងអស់គ្នាបង្ហាញពីអារម្មណ៍ពិតមកថាការលេងអឺការលេងថ្ងៃហ្នឹងវាយ៉ាងម៉េចជាក់ស្ដែងមើលមកនិយាយមកនិយាយមកនិយាយឲ្យច្បាស់មកនិយាយឲ្យត្រង់ត្រង់ដូចគ្នាមកដូចអារម្មណ៍ពូដែលពូបាននិយាយអញ្ចឹងថាការលេងនឹងតម្រង់លេងហ្នឹងគឺអាក្រក់ជាទីបំផុតហ្នឹងអារម្មណ៍ពិតពូឃើញមើលឃើញអញ្ចឹងអញ្ចឹងអ្នកទាំងអស់គ្នាក៏និយាយអារម្មណ៍ពិតដូចគ្នាមក។